បាទជំរាបសួរពុកម៉ែបងប្អូនថែដែរខ្ញុំបាទចំណែរវីមានអវ័យប្លែកមួយបង្ហាញពីនំរបស់ថៃបងប្អូននំរបស់ថៃគឺឆ្ងាញ់មែនទេបងប្អូនអញ្ចឹងមកទស្សនាជាមួយខ្ញុំបាទរ៉ាវីទាំងអស់គ្នាបងប្អូនបាទបងប្អូននេះដែរគឺសំអាងរបស់ថៃបងប្អូនហើយសំអាងរបស់ថៃនេះគឺតម្លៃ3ហ្នឹង2000លុយបាតអត់លុយដូចខ្មែរជើងបងប្អូនសំអាងបិញទៅផង3000បើយើងគិតជាលុយខ្មែរវិញ2300 2500ជើងណាហើយនេះគឺអានេះគេធ្វើពីបលូនបងប្អូនស្មានមានរសជាតិមើលចាំញ៉ាំព្រោះឲ្យមើលគឺគូស្មានមែនទេបងប្អូនស្មានមែនទេគឺសំអាងរសជាតិឆ្ងាញ់ប្រយោបាទ អូខេ បាយបាយ កុំភ្លេចចំមឹងអ្នកមួយអ្នកមួយផងណាបាទ